ីខ្ញុំសូមគោរពជំរាបសួរដល់ទូរទស្សនិកជនទាំងអស់ដែលតែងតែនិយមតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ញប៉ុន NTV HD នៅក្នុងថ្ងៃនេះស្ថានីយ៍ទូរទស្សន៍ញប៉ុន NTV HD សូមលើកយកបទយកាដែលតាក់ទងទៅនឹងពិធីបុណ្យភ្ជុំបិណ្ឌតើវាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាខ្លះសូមទស្សនិកជនតាមដានទស្សនាទាំងអស់គ្នាបុណ្យភ្ជុំបិណ្ឌគឺជាពិធីបុណ្យមួយនៅក្នុងចំណោមពិធីបុណ្យធំៗដទៃទៀតនៃរាជពិធីទ្វាទសមាសនៅក្នុងរាជព្រះបាទអង្គឌួងទ្រង់ដើម្បីលើកទឹកចិត្តដល់កងទ័ពដែលបានច្បាំងឈ្នះត្រឡប់មកវិញព្រះអង្គក៏បានបង្កើតបុណ្យភ្ជុំបិណ្ឌនេះឡើងអាស្រ័យនឹងប្រវត្តិរឿងនៅក្នុងព្រះពុទ្ធសាសនាប្រជាជនកម្ពុជានាំគ្នាប្រារព្ធពិធីបុណ្យនេះមិនដែលអខានឡើយគឺចាប់ពីថ្ងៃទី1រោចខែភទ្របទរហូតដល់ថ្ងៃទី15រោចមានរយៈពេល15ថ្ងៃដែលយើងហៅថាបិណ្ឌ1បិណ្ឌ2និងថ្ងៃបញ្ចប់គឺជាថ្ងៃភ្ជុំបិណ្ឌបិណ្ឌភ្ជុំបិណ្ឌត្រូវបានធ្វើឡើងតាមបែបព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសឪពុកម្ដាយដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមពាក្យថាភ្ជុំបិណ្ឌមកពីពាក្យភ្ជុំរួមគ្នាជាមួយពាក្យបិណ្ឌដែលមានន័យថាភ្ជុំគឺការប្រមូលផ្ដុំឬប្រជុំបិណ្ឌមកពីភាសាបាលីដំបាយដូច្នេះយើងអាចសម្គាល់ពាក្យនេះតាមវិធីងាយងាយបានថាគឺជាការប្រជុំឬប្រមូលផ្ដុំដំបាយការពូតដំបាយជាដំជាដំដែលយើងហៅថាបាយបិណ្ឌបើតាមតម្រាចារតាមប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងបានបង្ហាញថាពិធីបុណ្យភ្ជុំបិណ្ឌគឺកើតមានតាំងពីបុរាណកាលមកម្ល៉េះប៉ុន្តែទោះត្រង់ថាកាលពីសម័យមុនគេមិនហៅថាបុណ្យភ្ជុំទេដោយនៅក្នុងពិធីនេះគេមានបែងចែកជាពីរថ្នាក់ថ្នាក់ដំបូងគេចាប់ផ្ដើមធ្វើចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ14រោចជាវិរៈភៈមានន័យថាភៈធ្វើតាមថ្ងៃជាបន្តបន្ទាប់ចំណែកមួយថ្នាក់ទៀតគឺគេធ្វើនៅថ្ងៃ15រោចដែលគេហៅថាបុណ្យភ្ជុំពិធីបុណ្យទាំងពីរថ្នាក់នេះបច្ចុប្បន្នត្រូវបានយើងបូកបញ្ចូលគ្នាដោយហៅកាត់ថាពិធីបុណ្យភ្ជុំនេះឯងនៅព្រលឹមម៉ោង4ព្រឹកប្រជាពលរដ្ឋតែងតែនាំគ្នាដើរទៅវត្តអារាមនានានៅក្នុងភូមិឬនៅក្បែរផ្ទះរបស់ខ្លួនជាមួយនឹងនំចំណីដែលធ្វើរួចជាស្រេចដាក់នៅក្នុងចានឬស្បោងដើម្បីទៅវត្តការបោះបាយបិណ្ឌគឺជាជំនឿអរូបីមួយផងដែរដែលប្រជាពលរដ្ឋខ្មែរយើងនិយមធ្វើជារៀងរាល់ព្រឹកដើម្បីបញ្ជូនឬឧទ្ទិសកុសលឲ្យទៅញាតិសន្តានសាច់សាលោហិតដែលបានចែកឋានទៅបរលោកការបោះបាយបិណ្ឌគឺជាសកម្មភាពមួយដែលមិនទាន់មានការឯកភាពគ្នានៅក្នុងសង្គមពុទ្ធសាសនិកនៅឡើយដោយអ្នកខ្លះបានចាត់ទុកថាការបោះបាយបិណ្ឌជាកិច្ចដ៏សំខាន់មួយមិនអាចខានបាននៅក្នុងរដូវបុណ្យកាន់បិណ្ឌនេះឡើយខណៈដែលអ្នកខ្លះបានអះអាងនិងរិះគន់ថាការបោះបាយបិណ្ឌជាទង្វើមិនត្រឹមត្រូវជាភាពខ្ជះខ្ជាយជាការធ្វើមិនគោរពទានជាដើម
អ្នកដែលជឿថាបោះបាយបិណ្ឌមានប្រយោជន៍គិតថាបោះបាយបិណ្ឌគឺជាការបោះឲ្យពួកប្រែតហេតុនេះទើបនៅតំបន់ខ្លះមិនហៅថាបិណ្ឌទេតែហៅថាបាយប្រែតប្រជាជនខ្មែរក៏តែងតែចងចាំនិងយល់គ្រប់គ្រប់គ្នាថាបុណ្យភ្ជុំបិណ្ឌគឺជាការធ្វើបុណ្យដាក់បិណ្ឌដើម្បីឧទ្ទិសដល់បេតបុគ្គលជាឪពុកម្ដាយបងប្អូនញាតិសន្តានទាំងឡាយដែលបានចែកឋានទៅហើយមិនដឹងជាទៅចាប់កំណើតនៅលោកខាងមុខជាអ្វីនោះទេប៉ុន្តែបើតាមអត្ថបទរបស់លោកសុងស៊ីវិញការធ្វើបុណ្យភ្ជុំបិណ្ឌពុំមែនមានន័យតែប៉ុណ្ណឹងទេគឺលោកបានបកស្រាយដោយលើកយកអត្ថន័យចំនួន3គឺដើម្បីឧទ្ទិសកុសលចំពោះបេតបុគ្គលឬប្រែតបុគ្គលពាក្យបេតជាពាក្យបាលីឯពាក្យប្រែតជាពាក្យសំស្ក្រឹតដើម្បីឲ្យបានសេចក្តីសុខចម្រើនសេរីសុស្ដីដែលកើតពីផលទានរបស់ខ្លួនដើម្បីបង្កើតជាសាមគ្គីរបស់ជាតិគឺជាការសុខស្រួលគ្នាទាំងពេលវេលាកំណត់ទាំងការធ្វើនំគមនំអន្សមពេញទូទាំងប្រទេសជាតិកម្ពុជាយើងក៏អាចកត់សម្គាល់នៅពាក្យមួយទៀតថាបុណ្យសែនដូនតាដែលជាពាក្យសាមញ្ញសម្រាប់ប្រជារាស្ត្រខ្លះព្រោះថាពាក្យទាំងពីរគឺមានន័យដូចគ្នាកាលពីសម័យបុរាណកាលគេធ្វើពិធីបុណ្យនេះគឺដើម្បីរៀបចំធ្វើសង្ឃភៈទំនុកបំរុងព្រះសង្ឃដែលគង់ចាំវស្សានៅក្នុងវត្តរយៈពេល3ខែចាប់តាំងពីថ្ងៃចូលព្រះវស្សារហូតដល់ថ្ងៃចេញវស្សានៅក្នុងចំណេកាលបុរាណកាលបានចារថាដោយនៅក្នុងរដូវកាលមានភ្លៀងធ្លាក់ជោកជាំរលំប្រព្រឹត្តធ្វើឲ្យមានការលំបាកដល់ព្រះសង្ឃក្នុងពេលធ្វើគោចរបិណ្ឌបាតហេតុដូច្នេះទើបបណ្ដាពុទ្ធបរិស័ទនាំគ្នារៀបចំពិធីនេះដើម្បីគត់ផ្គង់ព្រះសង្ឃប្រចាំថ្ងៃរហូតដល់ថ្ងៃចេញវស្សាម្យ៉ាងវិញទៀតនៅក្នុងពិធីបុណ្យនេះគឺធ្វើឡើងដើម្បីផ្សាយឧទ្ទិសកុសលដល់ពពុះបេតជនញាតិនិងញាតិទាំង7សន្តានព្រមទាំងដំណរញាតិច្រើនមហាកັບនោះផងដែរតាមរយៈអនុភាពនៃសង្កតាតេខេណានទានដែលរស់រងទុក្ខវេទនាកើតជាប្រែតមានកម្មពៀជាប់ទោសធ្ងន់ធ្ងររងកម្មក្រហល់ក្រហាយអត់ឃ្លានទាំងអស់នោះបានរួចផុតពីក្តីលំបាកសោកសៅ។